នៅក្នុងរយៈពេលដែលបារាំងជាសង្កត់ព្រះបាទនរោត្តមឲ្យអនុម័តលើក្រឹត្យស្ដីអំពីការកែទម្រង់រដ្ឋបាលទូទៅនៅក្នុងឆ្នាំ1807នោះព្រះបាទនរោត្តមក៏បានធ្វើទំនាក់ទំនងជាមួយតំណាងកុងស៊ុលប្រទេសអេស្ប៉ាញប្រចាំក្រុងព្រីណូកូហើយថែមទាំងបានធ្វើសន្ធិសញ្ញាជាសម្ងាត់មួយជាមួយប្រទេសនេះផងការធ្វើសន្ធិសញ្ញាជាមួយប្រទេសជាតិដទៃដែលមិនមានការអនុញ្ញាតពីបារាំងជាមុននេះ គឺផ្ទុយទៅនឹងខ្លឹមសារនៃសន្ធិសញ្ញាបារាំងខ្មែរលើកទី1 ចុះថ្ងៃទី11ខែសីហាឆ្នាំ 1863 នោះទាំងស្រុងតែទោះជាយ៉ាងណាក៏ដោយដោយកាលដែលព្រះបាទនរោត្តមធ្វើសន្ធិសញ្ញាដោយលួចលាក់ជាមួយនឹងប្រទេសសៀមកាលពីថ្ងៃទី1 ខែធ្នូឆ្នាំ 1863 ដែរការធ្វើសន្ធិសញ្ញាជាមួយប្រទេសអេស្ប៉ាញលើកនេះត្រូវបានព្រះបាទនរោត្តមលាក់ការជិតល្អមិនឲ្យបារាំងដឹងភ្លាមដែរ ប្រវត្តិវិទូជាច្រើនបានអះអាងថាប្រការដែលព្រះបាទនរោត្តមបានលោបចុះហត្ថលេខាជាសម្ងាត់ជាមួយប្រទេសអេស្ប៉ាញនេះគឺដើម្បីប្រើប្រាស់ប្រទេសអេស្ប៉ាញឲ្យប្រឆាំងនឹងបារាំងដែលកំពុងតែជ្រៀតចូលមកកាន់តែជ្រៅក្នុងកិច្ចការប្រទេសកម្ពុជាយុទ្ធសាស្ត្ររបស់ព្រះបាទនរោត្តមក្នុងការប្រើប្រាស់ប្រទេសក្រៅពីឲ្យប្រឈមមុខដាក់គ្នាក្នុងគោលបំណងពង្រឹងទល្យភាពនយោបាយនេះត្រូវបរាជ័យ ដោយដែលព្រះមហាក្សត្រខ្មែរមុនៗធ្លាប់បានអនុវត្តដូច្នោះដែរការប្រើប្រាស់ប្រទេសសៀមឲ្យប្រឈមមុខទល់នឹងប្រទេសវៀតណាមកាលពីរាជនៃព្រះមហាក្សត្រមុនៗបានត្រឹមតែធ្វើឲ្យសៀមនិងវៀតណាមបានចំណេញពីខ្មែរច្រើនដោយទីបំផុតគេត្រូវរើគ្នាហើយព្រមព្រៀងកាត់ដីខ្មែរចែកគ្នាតែប៉ុណ្ណោះនេះក៏ព្រោះតែហេតុថានៅពេលដែលព្រះមហាក្សត្រខ្មែរកំពុងតែប្រើប្រាស់យុទ្ធវិធីដាក់ប្រទេសក្រៅពីឲ្យប្រឈមមុខគ្នា ជាតិបរទេសទាំងនោះក៏បានឆ្លៀតយកការឈ្លោះបែកបាក់ផ្ទៃក្នុងជួរព្រះរាជវង្សានុវង្សហើយប្រើប្រាស់ព្រះរាជវង្សានុវង្សនោះជាការគម្រាមកំហែងដល់រាជបល្ល័ង្កដើម្បីធ្វើការគៀបសង្កត់ព្រះមហាក្សត្រដែលកំពុងតែសោយរាជនោះឲ្យអនុវត្តតាមផែនការរបស់គេទៅវិញនៅពេលដែលខ្មែរឈ្លោះគ្នាកាន់តែខ្លាំងបរទេសក៏បានទទួលផលចំណេញកាន់តែច្រើននៅពេលដែលផ្ទៃក្នុងមិនរឹងមាំមិនមានសាមគ្គីភាពគ្នាជាធ្លុងមួយ បរទេសកាន់តែមានឱកាសបន្ថែមឥទ្ធិពលត្រួតត្រារបស់ខ្លួនមកលើប្រទេសកម្ពុជាជានិច្ចថ្វីត្បិតតែព្រះបាទនរោត្តមទ្រង់បានឡាយប្រហោះលេខាលើក្រឹត្យស្ដីអំពីការកែទម្រង់ប្រព័ន្ធរដ្ឋបាលកាលពីថ្ងៃទី 15ខែមករាឆ្នាំ1873ក៏ដោយក៏ព្រះអង្គមិនសូវសព្រះទ័យចំពោះដំណើរការនេះដែរម្យ៉ាងការកែទម្រង់របស់បារាំងនេះជាឱកាសមួយអនុញ្ញាតឲ្យបារាំង ពង្រឹងអំណាចរបស់ខ្លួនមកលើប្រទេសកម្ពុជាហើយម្យ៉ាងទៀតកំណែទម្រង់នេះក៏បានបន្ថយដល់ឫទ្ធិអំណាចរបស់ព្រះមហាក្សត្រខ្មែរផងដែរលោកសាស្ត្រាចារ្យមីលធុនអូស្បូនបានសរសេរថានៅដើមទសវត្សរ៍ឆ្នាំ 1880អាញាធិបតីបារាំងនិងព្រះមហាក្សត្រខ្មែរមានការប្រឈមមុខគ្នាជាប្រចាំតំណាងរបស់ប្រទេសបារាំងប្រចាំនៅដែនដីកូសាំងស៊ីននិងនៅប្រទេសកម្ពុជាក៏បានផ្លាស់ប្ដូរជារឿយៗដែរ នៅឆ្នាំ 1879 លោកមូរ៉ាត្រូវផ្លាស់ចេញពីប្រទេសកម្ពុជាហើយអ្នកដែលបកកាន់ការជំនួសថ្មីគឺលោកលឺមៀដេវីឡេជាមនុស្សម្នាក់ដែលលោកសាស្ត្រាចារ្យមីលធុនអូស្បូនសរសេរថាបានប្រកាន់ខ្ជាប់នៅបទបញ្ជាពីថ្នាក់លើហើយជាអ្នកគ្រប់គ្រងយ៉ាងដាច់ខាតនៅគោលនយោបាយមីស្យុងស៊ីវីលីសាត្រីសរបស់បារាំងដែលមានន័យថាបេសកកម្មធ្វើឲ្យមានភាពស៊ីវីលីសនៅប្រទេសកម្ពុជានោះ លោកលឺមៀដេវីឡេមានការបិណ្ឌសប្បាយចិត្តជាច្រើននៅពេលដែលលោកឃើញថាការកែទម្រង់រដ្ឋបាលនៅប្រទេសកម្ពុជាមិនមានដំណើរការល្អនិងមិនបានសម្រេចផលអ្វីជាដុំកំភួននោះមួយឆ្នាំគត់បន្ទាប់ពីលោកលឺមៀដេវីឡេមកកាន់តំណែងជាទេសាភិបាលបារាំងប្រចាំដែនដីកូសាំងស៊ីនលោកបានបង្ខំឲ្យព្រះបាទនរោត្តមចេញប្រាក់សងបារាំង ឬការចំណាយផ្សេងៗក្នុងការដែលបារាំងមកធ្វើជាអាណាធិបាលលើប្រទេសកម្ពុជាព្រះបាទនរោត្តមបានទ្រង់រិះរោគគ្រប់មធ្យោបាយដើម្បីទប់ទល់នឹងការគៀបសង្កត់កាន់តែខ្លាំងឡើងរបស់បារាំងនេះក្រៅពីការចុះសន្ធិសញ្ញាជាសម្ងាត់ជាមួយប្រទេសអេស្ប៉ាញព្រះអង្គក៏បានផ្ញើព្រះរាជសារមួយទៅប្រធានាធិបតីបារាំងនៅក្រុងប៉ារីតវ៉ាចំពោះការទាមទារថ្មីៗបន្ថែមរបស់លោកលឺមៀដេវីឡេនេះ ឱកាសដែលព្រះបាទនរោត្តមកំពុងតែប្រឈមមុខជាមួយនឹងបារាំងនេះព្រះអង្គម្ចាស់ស៊ីសវត្តដែលជាព្រះអនុជរួមបិតារបស់ព្រះអង្គហើយដែលតែងតែចិញ្ចឹមចិត្តដណ្ដើមរាជពីព្រះអង្គនោះ
ព្រះអង្គបានខិតខំអែបខ្លួនទៅបារាំងកាន់តែគៀកព្រះអង្គតែងលើកសរសើរអំពីគោលនយោបាយកែទម្រង់របស់បារាំងជានិច្ចហើយបានបញ្ជាក់ប្រាប់បារាំងម្ដងហើយម្ដងទៀតថាព្រះអង្គត្រៀមខ្លួនជាស្រេចដើម្បីបម្រើបុព្វហេតុរបស់បារាំងនៅកម្ពុជាការបែកបាក់រវាងព្រះបាទនរោត្តមនិងព្រះអង្គម្ចាស់ស៊ីសុវត្ថិនេះបានផ្ដល់គន្លឹះជាសំខាន់ឲ្យបារាំង ក្នុងការគម្រាមកំហែងដល់ព្រះបាទនរោត្តមឲ្យធ្វើតាមបំណងរបស់បារាំងបារាំងបានប្រកាសនៅចំពោះមុខនាយមឺនសពមុខមន្ត្រីខ្មែរថាបើព្រះបាទនរោត្តមមិនព្រមអនុវត្តតាមបារាំងទេបារាំងនឹងនិរទេសព្រះបាទនរោត្តមទៅប្រទេសហៃទីហើយលើកព្រះអង្គម្ចាស់ស៊ីសវត្ថិដែលបារាំងបានជួយជ្រោមជ្រែងឲ្យមានងារជាមហាឧបរាជពីពេលមុននោះឲ្យឡើងគ្រងរាជ្យជំនួសវិញ